ស្សនាហើយគេថាយើងមើលមើលមានស្អីគេនេះខ្មៅខ្មៅនឹងមកខ្សែនឹងបាទបាទខ្មៅខ្មៅមកខ្សែនឹងគឺអីគេញុកញុកនឹងបាទចេញពីរូងភ្នំមកហ្នឹងគឺជាបាទសត្វជាជានៅក្នុងសំបី